បាទអរគុណលោកគ្រូអញ្ចឹងខ្ញុំអត់បានសរសេរខ្ញុំចេញជាសម្លេងឲ្យលោកគ្រូហ្មងបើសិនជាពាក្យស្លោកមួយពាក្យតកាពីប្រសើរជាងព្យាបាលនេះបើគេប្រើពាក្យទៅចូលបកស្រាយយើងមានរឿងពីរទី1គឺយើងសិក្សាទៅលើនិយមន័យរបស់ប្រធានអញ្ចឹងប្រធានគេថាគេពាក្យថាកាពីប្រសើរជាងព្យាបាលហើយគេប្រើពាក្យទៅចូលបកស្រាយអញ្ចឹងពាក្យនេះបើកន្លែងបកស្រាយគឺគេនិយាយទៅលើន័យទាំង3សង្គមគឺការពារប្រសាជាងព្យាបាលហើយនៅក្នុងប្រវត្តិសាស្ត្រក៏បង្ហាញអំពីការពារប្រសាជាងព្យាបាលដែរពាក់ព័ន្ធជាមួយនឹងការឈ្លានពានរបស់ពួកសត្រូវយើងត្រូវតែការពាររៀបចំនៅប្រទីយរៀបចំនៅក្បួនទាហានក្បួនសឹករៀបចំនៅទីតាំងឲ្យបានមុនប្រសិនបើជនឈ្លានពានចូលមកគឺយើងអត់អាចការពារទប់ឈ្នះទេចំពោះអសសគឺអូតូម៉ាទិកតែម្ដងបាទជួយខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងទី2ប្រសិនបើថ្នាក់ដែលគេបែងចែកតាមធេរវេលានឹងម៉ោងទូយ៉ាងដូចជាថ្នាក់វិទ្យាសាស្ត្រគឺពុំចាំបាច់លើកសង្គមនិងប្រវត្តិសាស្ត្រទេគឺលើកតែអក្សរសិល្ប៍ចូលដោយសារអីគេកំណត់រយៈពេលតែ90នាទីប៉ុន្តែបើសង្គមរយៈពេល150នាទីហ្នឹងគឺបានន័យថាត្រូវតែលើកទាំងសង្គមទាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ចូលបាទចឹងអានឹងមានរឿងដែលត្រូវទៅចែកគ្នាអាស្រ័យទៅលើប្រធានទេបាទដែលគេកំណត់ហ្នឹងណាបាទបាទសូមអរគុណច្រើនចំពោះការបង្ហាញរបស់លោកគ្រូបាទលោកគ្រូសូមសួរមួយទៀតលោកគ្រូនៅពេលដែលលោកគ្រូបង្រៀនទ្រឹស្ដីនៅក្នុងការសរសេរតែងស្ពេរួចនៅពេលដែលចាប់ផ្ដើមអនុវត្តប្រធានតើលោកគ្រូអនុវត្តតាមវិធីសាស្ត្របែបណាសូមលោកគ្រូជួយបង្ហាញបាទសូមអរគុណបានព្រោះកន្លងមកមានលោកគ្រូអ្នកគ្រូមួយចំនួនគាត់បន្តពីបង្រៀនទ្រឹស្ដីចប់ពេលដែលចូលដល់ប្រធានគម្រូគាត់ចាប់ផ្ដើមដោយហៅប្រធានចំនួន3ឬក៏5ឲ្យសិស្សហ្នឹងគាត់សរសេរតាមសិនបន្ទាប់មកទើបគាត់ដាក់ជាគម្រោងឬក៏ប្លង់ដើម្បីសិស្សអនុវត្តវិញតែការបង្ហាញរបស់លោកគ្រូដែលខ្ញុំសង្កេតឃើញមានលក្ខណៈល្អប្រសើរច្រើនខ្ញុំចង់បានបទពិសោធន៍ឬក៏វិធីសាស្ត្ររបស់លោកគ្រូបាទសូមលោកគ្រូជួយបង្ហាញអរគុណលោកគ្រូបាទអេសរសើរពេកហើយมันល្អទេគ្រាន់តែតិចនិចបច្ចេកទេសនៃការបង្រៀនចែករំលែកទៅកាន់សិស្សានុសិស្សគឺជាសិល្បៈរៀងរៀងខ្លួនរបស់គ្រូឯងអញ្ចឹងដោយលោកគ្រូបានលើកមកមិញហ្នឹងគឺគាត់បង្រៀនបែបសិល្បៈរបស់គាត់ទេអញ្ចឹងវិធីសាស្ត្រគឺមានច្រើនចម្រុះបាទគាត់យកវិធីសាស្ត្រមួយណាមកចែករំលែកទៅកាន់សិស្សក៏បានដែរអ្វីដែលសំខាន់គឺយើងមើលលើលទ្ធផលតើសិស្សគាត់អនុវត្តតាមការណែនាំបង្គាប់របស់គាត់ហ្នឹងសម្រេចលទ្ធផលទទួលបានល្អអត់ចំពោះបច្ចេកទេសរបស់ខ្ញុំនេះខ្ញុំមិនដឹងថាការនិយាយទៅនឹងត្រូវវត្ថុបំណងដែលលោកគ្រូចង់បានទេខ្ញុំនិយាយពីរយ៉ាងទី1គឺខ្ញុំនិយាយរឿងបង្រៀនសិស្សបដោតទៅលើទ្រឹស្ដីទ្រឹស្ដីហ្នឹងគឺខ្ញុំសិក្សាសិភៅរបស់ក្រសួងបាទវិធីសាស្ត្រនៃការសរសេរតែងសិក្ដីសិភៅសាលាបួនសម្រាប់ទុតិយភូមិដែលខ្ញុំបានផ្ញើឲ្យលោកគ្រូលើកមុនណាបាទយើងត្រូវអានគោលការណ៍បាទហើយយើងមិនតម្រូវឲ្យសិស្សទៅអានសភៅនឹងទេប្រសិស្សគ្មានពេលទេតិចណាស់ដែលសិស្សមានពេលហ្នឹង
អញ្ចឹងមានតែក្នុងនាមយើងជាគ្រូទេអានទៅយើងបានចំណេះដឹងខ្លួនឯងដែរអញ្ចឹងយើងអានយើងច្បាស់យកកំណត់សំខាន់កន្លែងណាដែលគេបញ្ញត្តិកន្លែងណាដែលគេអនុញ្ញាតកន្លែងណាដែលគេត្រូវឲ្យយើងធ្វើលក្ខន្តិកៈបែបណាយើងយកមកពយល់សិស្សផ្សារភ្ជាប់ជាមួយនឹងគម្រោងតែងសេចក្តីអញ្ចឹងយើងដាក់គម្រោងតែងសេចក្តីមួយយើងចាប់ដើមបង្ហាញប្លង់នៅក្នុងរំាំងទី1នៅកន្លែងសេចក្តីផ្ដើមអញ្ចឹងលោកគ្រូឬក៏អ្នកដែលបង្រៀនហ្នឹងមិនមែនសរសេរពាក្យថាត្រេហើយលំនាំបញ្ហាបើកវងកញ្ចក់សរសេរជុំវិញប្រធានមួយម៉ាត់ហ្នឹងចប់សេចក្តីទេលោកគ្រូត្រូវតែបញ្ជាក់សិស្សឲ្យច្បាស់ថាតើលំនាំបញ្ហានេះសិស្សគាត់អាចស្រង់គំនិតសំខាន់ឬក៏ពាក្យកលឹះរបស់ប្រធានមកបង្កើតជាលំនាំបញ្ហាបានយ៉ាងដូចម្តេចបាទអញ្ចឹងកន្លែងហ្នឹងគឺសិស្សគាត់ត្រូវអានប្រធានហ្នឹងឲ្យបាន3ដងហើយគិតថាតើនៅក្នុងខ្លឹមសារប្រធានបទនេះពាក្យកលឹះវាមានប្រមាណតួយ៉ាងខ្ញុំឲ្យឧទាហរណ៍មួយឧទាហរណ៍ស្រាលទេអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងតត្តភាពសង្គមអញ្ចឹងយើងឲ្យសិស្សគិតមើលថាតើប្រធានបទគេនិយាយអំពីអ្វីហើយពាក្យឃ្លាណាវាជាហេតុឃ្លាណាដែលជាផលអញ្ចឹងសិស្សចាប់ដើមរៀនគិតយើងឲ្យសិស្សរៀនគិតណាប្រសិស្សនឹងគ្រូគំនិតមិនដូចគ្នាទេសិស្សគ្នាថ្មីឯការគិតរយៈអញ្ចឹងយើងឲ្យគាត់ហើយយើងបង្ហាត់តម្រុយបន្តិចបន្តិចទៅពាក់ព័ន្ធជាមួយនឹងចម្លើយអញ្ចឹងយើងសួរគាត់ថាតើតត្តភាពសង្គមនឹងវាបានមកពីណាសិស្សគាត់ឆ្លើយហើយបានមកពីអក្សរសិល្ប៍ហើយយើងសួរទៅវិញថាតើអក្សរសិល្ប៍ហ្នឹងវាឆ្លោះបញ្ចាំងអីគេតត្តភាពសង្គមរួចបន្ទាប់មកបានយើងសួរសិស្សលេងទៀតថាតើតត្តភាពសង្គមហ្នឹងនៅក្នុងសង្គមនេះមានតត្តភាពហ្នឹងមានអ្វីខ្លះចឹងសិស្សចាប់ដើមរៀបរាប់ហើយមានប្រពៃណីទំនៀមទម្លាប់ជំនឿសាសនារបបគ្រប់គ្រងប្រវត្តិសាស្ត្របាទការសិក្សារៀនសូត្រជាដើមអញ្ចឹងយើងបង្ហើបគាត់ហើយអញ្ចឹងប្អូនអាចសរសេរបានលំនាំបញ្ហា2របៀបទី1គឺប្អូននិយាយអំពីលំនាំបញ្ហាពាក់ព័ន្ធជាមួយនឹងអក្សរសិល្ប៍ដែលអ្នកនិពន្ធបានលើកយកបាទតត្តភាពសង្គមតាមសម័យកាលនីមួយៗឆ្លុះបញ្ចាំងឲ្យឃើញអំពីប្រពៃណីទំនៀមទម្លាប់ជំនឿសាសនាផ្នត់គំនិតទៅតាមទំនោររបស់អ្នកនិពន្ធដោយបានបញ្ចេញបញ្ចូលតាមរយៈសិល្ប៍វិធីអានឹងលំនាំបញ្ហាដោយនិយាយអំពីទម្រង់អក្សរសិល្ប៍មួយទៀតយើងបញ្ចូលសិស្សថាយើងអាចសរសេរលំនាំបញ្ហាបដោតទៅលើតត្តភាពសង្គមខ្មែរអញ្ចឹងយើងអាចសរសេរលំនាំបញ្ហាពីស្ថានភាពសង្គមខ្មែរតាមសម័យកាលនីមួយៗដែលសបញ្ជាក់ឲ្យឃើញអំពីរបៀបរបបនៃការរស់នៅការគ្រប់គ្រងការប្រើប្រាស់អំណាចប្រពៃណីទំនៀមទម្លាប់ជំនឿសាសនាផ្សេងៗទៅតាមសម័យកាលនីមួយនេះនេះគឺជា